ជម្រាបសួរពុកម៉ែបងប្អូនបាទហើយថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំបានធ្វើដំណើរមកដល់សាលជាថ្មីម្ដងទៀតគឺខ្ញុំបានមកកាន់ភូមិរលួសបាទភូមិរលួសឃុំសង្កាត់ជើងឯកបាទខណ្ឌអង្គររាជធានីភ្នំពេញគឺថាខ្ញុំមកទីនេះគឺដើម្បីមកមើលសាលាបុណ្យបាទសាលាសំសំកុសលដែលពួកខ្ញុំបានទទួលថវិកាឧបត្ថម្ភពីអ្នកមានអាមារីចែនដើម្បីមករៀបក្រាលនៅការោការឡានៅទីមុខទីធ្លាសាលាបុណ្យនេះបាទអញ្ចឹងឃើញថាបន្ទាប់ពីការសាងសង់រយៈពេល3ថ្ងៃរួចជាស្ថាបរបាទឥឡូវនេះបានរួចជាស្ថាបរហើយបាទអញ្ចឹងឃើញថាមានសភាពស្អាតស្អាតមែនទែនបាទអញ្ចឹងឃើញថាមានសភាពស្អាតស្អាតមែនទែនអញ្ចឹងឥឡូវនេះខ្ញុំបានមកដល់ភូមិនេះហើយគឺខ្ញុំនឹងទៅផ្ដិតយកទិដ្ឋភាពក៏ដូចជារូបភាពបាទរួមទាំងការចំណាយអស់ថវិកាប្រមាណខ្សាច់ប្រមាណពីម៉ោងប្រមាណថ្លៃជាងប្រមាណបាទដើម្បីឲ្យចែកជូនទៅកាន់ម្ចាស់នៃថវិកាបាទអញ្ចឹងពុកម៉ែបងប្អូនសូមអញ្ជើញទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទបាទឃើញថាបានការសាងសង់នោះគឺរួចរាល់ជាស្ថាបរបាទឥឡូវនេះគឺការធ្វើនេះរយៈពេល3ថ្ងៃទៅ4ថ្ងៃពុកម៉ែបងប្អូនបាទហើយឥឡូវឃើញថាមានសភាពស្អាតព្រោះឥដ្ឋនេះមានពណ៌ស្អាតចឹងណាបើកាលណាយើងចាក់សាបវាឃើញអត់ទៅស្អាតអញ្ចឹងខ្ញុំក៏ឲ្យយោបល់ទៅខាងលោកពូលោកអ៊ំដែលគាត់ជាគណៈកម្មការនៅទីនេះគឺឲ្យរៀបជាអិតកសែងនេះបាទអញ្ចឹងឃើញថាមានសភាពស្អាតបាទឥឡូវនេះរំដោះជាថាពោឲ្យឥឡូវពួកខ្ញុំមកនេះគឺដើម្បីមកទូទាត់ថាវិការដែលយើងត្រូវចំណាយប្រមាណនៅសល់ប្រមាណអញ្ចឹងណាបាទមិនលឿអាប៉ុនរៀនដៃមកអីបាទភូមិណាមែននេះមកពីចៅបោកចឹងដល់រួចមិនផងណាយើងទៅទុកពី3ខ្ញុំយកមកកាលាំងទៅហ្មងអាកាលាំងហើយ
ដល់មួយវត្តកាកាមកណាមកបាទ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 ខ្ញុំបាទក៏សូមគោរពនឹងជម្រាបសួរទៅកាន់ឪពុកម្ដាយពុកម៉ែបងប្អូនអ៊ំពូមីងបាទបាទខ្ញុំបាទពុទ្ធៈក៏សូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសផងដែរបាទបាទថ្ងៃនេះដែរជាថ្ងៃថ្មីមួយទៀតដែលពួកខ្ញុំបានធ្វើដំណើរមកដល់ក្នុងភូមិរលួសសង្កាត់ជើងឯកបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទឥឡូវនេះគឺពួកខ្ញុំដែលអ្នកដែលចូលរួមទាំងអស់គ្នាមានលោកពូមេភូមិបាទបាទលោកពូមេភូមិបាទនិងលោកអ៊ំលោកអ៊ំដែលគាត់គ្រប់គ្រងនៅសាលាបុណ្យនេះបាទបាទហើយឥឡូវនេះសមិទ្ធផលដែលយើងសាងសង់បិទជាករោបាទនៅមុខសាលាបុណ្យនេះក៏បានរួចរាល់ទៅហើយដែរបាទដូច្នេះខ្ញុំបានថ្ងៃនេះគឺបានមកទីនេះគឺដើម្បីទូទាត់នៅថវិកាសម្រាប់ជាងនិងបង្ហាញពីការចំណាយត្រូវចំណាយថ្លៃស៊ីម៉ងថ្លៃអត់ប្រហែលបាទបាទអញ្ចឹងពុទ្ធៈសូមអញ្ជើញបាទបាទអញ្ចឹងថ្ងៃនេះដែរគឺខ្ញុំបាទពុទ្ធៈហើយនិងពុទ្ធបានមកដល់កន្លែងសាលាបុណ្យនេះហើយសម្រាប់ផលរបស់យើងគឺបានធ្វើរួចយោហើយហើយឃើញថាថ្ងៃនេះហៅលោកពូជាងលោកពូមេភូមិលោកតាតាអាចារ្យគាត់ដឹងឮថាខ្ញុំបានធ្វើរួចយោហើយហើយមកសួរអារម្មណ៍គាត់ខ្លះៗតើគាត់សុខចិត្តអត់បាទបានកសាងលើនេះអញ្ចឹងទីមួយគឺខ្ញុំសូមទូពីលោកពូជាងភូមិសិនបាទបាទតើគាត់មានអារម្មណ៍យ៉ាងណាដែរបានពួកខ្ញុំបានមកជួយធ្វើសាលាបុណ្យនៅក្នុងសង្កាត់របស់លោកពូភូមិរបស់លោកពូលោកពូបាទបាទបាទអញ្ចឹងខ្ញុំសូមថ្លែងអរគុណទៅដល់ភ្ញៀវនៅក្នុងប្រទេសក្រៅប្រទេសបាទហើយនឹងទៅដល់បងប្អូនទាំងពីរដែលបានមកជួយបាទឧបត្ថម្ភកសាងនៅភូមិយើងខ្ញុំដែលថាឃើញសាលាបុណ្យយើងនេះមានការខ្វះខាតច្រើនអញ្ចឹងទៅបងប្អូនទាំងពីរបានមកឃើញនឹងបានជួយសហការជាមួយនឹងអាជ្ញាធរដែនដីនិងលោកអាចារ្យទៅគឺតែមានការខ្វះខាតបាទអរគុណពីអំណាចជាមួយបងប្អូនសពរដ្ឋធរទាំងក្នុងប្រទេសនិងក្រៅប្រទេសនេះបានមកជួយកសាងដោយឃើញសមិទ្ធផលនៅកន្លែងនេះអញ្ចឹងបាទបាទអញ្ចឹងខ្ញុំគ្មានអ្វីទេគ្រាន់តំណាងឲ្យប្រជាពលរដ្ឋនៅទីនេះក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងពីរនិងទៅដល់ម្ចាស់ជំនួយណាដែលបានជួយឧបត្ថម្ភមកដល់ប្រជាពលរដ្ឋយើងខ្ញុំណាឲ្យបានស្អាតសមរម្យកុំឲ្យមានប្រពៃប្របាច់ភកបែកអីដូចថ្ងៃមុនទៀតបាទហើយជាចុងក្រោយគឺខ្ញុំក៏នៅតែថ្លែងអំណរគុណនិងសូមពីអំណាចទៅដល់សប្បុរសជននិងបងប្អូនទាំងពីរមេត្តាជួយបន្តសកម្មភាពតទៅទៀតទៅបីយូរឬឆាប់ក៏ដោយតិចឬច្រើនខ្ញុំនឹងគ្រប់គ្រងណា 100% សម្រាប់បងប្អូនទាំងជិតទាំងឆ្ងាយជាសិស្សសប្បុរសជនដែលនៅក្រៅប្រទេសសូមជួយបន្តទៅដល់សាលាឆតេនទៀតថាសូមអរគុណបាទអញ្ចឹងលោកតាម្ដងថាសួរអារម្មណ៍ថាលោកតាពេលដែលពួកក្មួយឬមួយក៏ក្មួយក្មួយមកជួយនៅសាលាបុណ្យដល់លោកតាដែលលោកតាកាន់កាប់នេះតើលោកតាមានអារម្មណ៍យ៉ាងណាដែរលោកតាបាទគឺខ្ញុំមានត្រេកត្រេកត្រេកអរគុណអរគុណនឹងអស់លោកអស់អ្នកដែលបានជួយសប្បុរសជននេះយើងខ្ញុំសូមជូនពរឲ្យបានសុខភាពល្អណាកសាងគ្រប់ទិសទីកន្លែងបានសម្រាប់ដូចជាពរសូមជូនពរឲ្យបានសេចក្តីសុខដែលមិនមែនចេះតែចម្រើនរីកលូតលាស់តទៅមុខទៀតទាំងណាសូមស្វាគមន៍អរគុណបាទអញ្ចឹងលោកតាខាងនោះបាទសូមច្បល់ពីលោកតាបន្តិចមានប្រសាសន៍បន្តិចតើមានអារម្មណ៍យ៉ាងណាដែរបានមួយចោលចោល
មកធ្វើនៅទីនេះសប្បាយចិត្តអត់អញ្ចឹងណាតាហើយក៏មានអារម្មណ៍ថាជូនពរទៅដល់អ្នកមីងមេរីចែនដែលគាត់ឧបត្ថម្ភនៅទីនេះបាទបាទចាស់ចាស់ពីបុណ្យបានដល់គាត់បាទបាទអញ្ចឹងឃើញថាលោកពូប្រធានភូមិលោកតាតាដែលគាត់នៅទីនេះហើយអញ្ចឹងក៏សួរអារម្មណ៍ជាងដែរបាទជាងលើសូថាគាត់អឺចូលរួមដែរព្រោះថាគាត់ធ្វើអស់100ការ៉េជាងគាត់គិតតែ100ការ៉េបងបាទអញ្ចឹងអឺសូមសួរលោកពូតើលោកពូពេលដែលពួកក្មួយក្មួយឬមួយក៏បងប្អូនមកធ្វើទីនេះតើលោកពូសប្បាយចិត្តអត់នៅភូមិភូមិរបស់លោកពូបាទសប្បាយតាបងបាទហើយមានពាក្យពេចន៍អីជូនពរទៅដល់ម្ចាស់ជំនួយដែលនៅខាងក្រៅហ្នឹងជួយហ្នឹងគាត់ថាគាត់ហត់នឿយអត់ធ្វើប្រហែលថ្ងៃហ្នឹងហ្នឹងហើយតើពូក្នុងប្រហែលថ្ងៃហ្នឹងរយៈពេល2 3ថ្ងៃហ្នឹងតើមានការហត់នឿយអីខ្លះបាទពិបាកអីខ្លះបាទជួយខំប្រឹងប្រែងបានឆាប់រហ័សបាទបាទបាទបងមានប្រសាយតអីបងមានអារម្មណ៍ល្អបងមានអារម្មណ៍ថាមិនមានអារម្មណ៍អីច្រើនទេគ្រាន់ថានៅកន្លែងនេះជាសាលាបុណ្យបាទបាទដើម្បីសន្សំកុសលដែលមានចាស់ចាស់អ៊ំពូមីងគាត់មកសុំសិលទីនេះបាទក៏ដូចជាប្រមុខនៅកម្មវិធីផ្សេងៗឲ្យតែពាក់ព័ន្ធជាមួយបុណ្យមែនទេបាទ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 អញ្ចឹងគាត់ថាខ្ញុំថ្ងៃនេះគឺមានអារម្មណ៍សប្បាយរីករាយបាទអ្វីដែលសំខាន់នោះគឺបានទទួលនៅមេផលច្រើនតែថាយើងមកបាទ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 ដើម្បីឲ្យមានភាពស្រួលបាទអត់មានតែដល់ដូចកាលពីយើងក៏ធ្វើបាទស្រួលបាទជួងការបងបើមានអារម្មណ៍តែប៉ុណ្្នឹងឯងបងបាទខ្ញុំមកស្រួលតែស្អាតទៀតស្រួលស្អាតទៀតអញ្ចឹងខ្ញុំនឹងរៀបរាប់ម្ចាស់ជំនួយគឺអ្នកមីងមេរីចែនតែអ្នកមីងមេរីចែនគាត់ចង់ធ្វើបុណ្យធ្វើទានសង្ឃសាលនេះទៅដល់លោកយាយលោកតាតែគាត់បែកបាក់ចែកឋានណាបងបាទអញ្ចឹងបងអាចហៅឈ្មោះគាត់បានទេបាទហៅបានតើអូនហៅបានហៅបានហៅតិចបងបានពុកម៉ែបងប្អូនឥឡូវនេះខ្ញុំក៏សូមមកប្រកាសពីថវិកាដែលយើងត្រូវចំណាយបាទបាទក្នុងការបិទអិតក្រោនៅខាងមុខនេះបាទអញ្ចឹងទី1យើងត្រូវប្រើអិតកសែងហ្នឹងចំនួន100ការ៉េបាទ100ការ៉េយើងប្រើថវិកាអស់500ដុល្លារបាទហើយទី2នោះគឺខ្សាច់8ម៉ែត្រគីបបាទ9គីបឯងបង9គីបយើងថែមមកក្រោយមួយទៀតអញ្ចឹងហើយអញ្ចឹងថវិកាយើងត្រូវចំណាយអស់ក្នុង8ម៉ែត្រគីបនេះគឺអស់116ដុល្លារបាទបងបាទបាទអញ្ចឹងបកអានតាមតំណាតាមតំណាបាទអញ្ចឹងស៊ីម៉ង2តោន2តោនបាទដោយសារពីមុនយើងដាក់1តោនកន្លះហើយក្រោយទៀតថែមកន្លះតោនទៀតបាទ2តោនយើងចំណាយថវិកាអស់221ដុល្លារបាទនឹងឥតប្រហោងបាទចំនួន200ដុំយើងចំណាយអស់10ដុល្លារបាទហើយខ្សាច់បូកយើងថែម1ម៉ែត្រគីបទៀត17ដុល្លារបាទតយោមួយដើមអស់19ដុល្លារបាទហើយនឹងសរុបថ្លៃជាងអស់ចំនួន400ដុល្លារអញ្ចឹងហ៎បងបាទអញ្ចឹងថាបើការសរុបទាំងអស់យើងត្រូវចំណាយអស់1283ដុល្លារបាទក្នុងការចំណាយសាងសង់នេះបាទបងបាទអញ្ចឹងគ្រាន់តែវីដេអូនេះគ្រាន់តែខ្ញុំចង់បង្ហាញទៅកាន់ម្ចាស់នៃថវិកាបាទដើម្បីឲ្យគាត់បានដឹងថាថាវិការបស់គាត់ត្រូវយើងយកទៅធ្វើអីខ្លះបាទដើម្បីឲ្យបានជាសមិទ្ធផលនេះឡើងបាទ
អញ្ចឹងថាវិការម្ដងទៀតថាវិការដែលសរុបទាំងអស់គឺអស់1283ដុល្លារបាទហើយក្នុងនោះខ្ញុំក៏សូមគោរពនឹងថ្លែងអំណរគុណទៅកាន់ម្ចាស់អ្នកផ្ដើមប៉ុនម្ចាស់ប៉ុនបាទមីងមេរីចែនបាទម្ចាស់ទៀនបាទគឺអ្នកមីងមេរីចែនបាទអ្នកមីងមេរីចែនបាទគាត់បានផ្ញើថាវិការដើម្បីសាងសង់នៅសាលាប៉ុននេះបាទនឹងលោកយាយទៀនឡាន់បាទលោកយាយទៀនឡាន់បាទលោកពូសុនហាប់បាទលោកអ៊ំសុនតុងបាទនិងលោកយាយសុនចាបបាទនិងលោកយាយសុនបាទអ្នកមីងសុនចិនបាទនិងលោកពូសុនស៊ីបាទសុនស៊ីបាទតែគាត់បែកបាក់ចែកឋានណាបងអញ្ចឹងពួកគាត់បែកបាក់ចែកឋានហើយតែមីងគាត់បានរៀបរាប់ឈ្មោះខាងលើនេះដោយសារគាត់ចង់ឲ្យទិសកសលផលប៉ុននេះទៅដល់ឈ្មោះដែលបងអានមិញហ្នឹងណាអូបាទបាទអញ្ចឹងខ្ញុំបាទក៏សូមឧទ្ទិសនៅមគ្គផលទាំងអស់នេះដែលពួកខ្ញុំនេះបានធ្វើនេះសូមញាតិទីការទាំង7សន្តានរបស់អ្នកមីងទាំងអស់ដែលខ្ញុំបានរៀបរាប់ឈ្មោះខាងលើនេះសូមមកទទួលយកមគ្គផលផងបាទបាទបាទហើយចុងក្រោយនេះគឺខ្ញុំក៏សូមថ្លែងគោរពថ្លែងអំណរគុណទៅកាន់អ្នកមីងម៉ារីចែនព្រមទាំងសាច់សាលោហិតនិងញាតិមិត្តរបស់គាត់ផងដែរសូមគោរពជូនពរសូមឲ្យគាត់មានសុខភាពល្អអាយុយឺនយូរបាទនឹងមានសុខភាពមង្គលក្នុងក្រុមគ្រួសារបាទជាពិសេសជួបប្រទេសតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទបាទខ្ញុំបាទពុទ្ធៈក៏សូមជូនពរទៅដល់អ្នកមីងក្រុមគ្រូសាអ្នកមីងទាំងអស់ហើយជាពិសេសពុកម៉ែបងប្អូនដែលកំពុងទស្សនានៅវីដេអូពួកខ្ញុំក្តីបាទហើយក៏ជូនពរពុកម៉ែបងប្អូនទាំងអស់រកស៊ីទទួលទានវាបានតិចតិចជុំដោយទឹកអបពងជ័យបាទទៅណាទីណាអីជួបតែមនុស្សល្អជួបតែសេចក្តីសុខក្តីសុបាយបាទហើយខ្ញុំក៏ជាតំណាងឲ្យគុំទាំងនេះសូមថ្លែងអំណរគុណនិងសូមជូនពរទៅដល់ម្ចាស់អំណោយដែលបានជួយក្នុងថ្ងៃនេះគឺថាសូមឲ្យតែជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិទិណៈកំបីឃ្លៀងឃ្លាតដែរសាធុសាធុអញ្ចឹងលោកតាមានពោអីដែលជូនទៅដល់ក្រុមគ្រូសាអ្នកមីងមេរីចែនណាបាទបាទខ្ញុំក៏សូមថ្លែងអំណរអរគុណដែលលោកបានជាមកជួយឧបត្ថម្ភជួយនឹងធ្វើកសាងនៅសាលាធ្វើធម្មសាលាយើងខ្ញុំនេះក៏សូមជូនពរឲ្យបានសុខភាពល្អរបររបរកម្លាំងមាំមួនជួបនឹងព្រះសម្បត្តិធម៌កាត់ចិត្តអ្នកក៏សូមមកជួបបានសេចក្តីសុខពេញមែនអាយុវណ្ណៈសុខៈនិងបដិគ្នាកំបីគ្នាគ្រៀតឡើយនៅស្មាត់របស់យើងបាទសូមអរគុណចា៎ណាបាទអញ្ចឹងខ្ញុំបាទក៏សូមគោរពថ្លែងអំណរគុណពុកម៉ែបងប្អូនក៏ដែលកំពុងទស្សនានេះផងបាទហើយនឹងជូនមគ្គផលជូនពរទាំងអស់គ្នាបាទហើយវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះហើយបាទអញ្ចឹងយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណនិងសូមគោរពលាបាទសូមអរគុណនិងសូមគោរពលាផងដែរThank you.
្ញុំអ្នកមួយផងនឹងចុចរូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពួកមួយបងប្អូនបាទ